សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍ចូលមកទស្សនាវីដេអូបង្រៀនរបស់សាលា Master IT នៅក្នុងវីដេអូនេះខ្ញុំនឹងណែនាំអ្នកទាំងអស់គ្នាអំពីទៅលើមុខងារមួយគឺមុខងារ Reflex Text Azure Type តើមុខងារនេះគឺមានតួនាទីសម្រាប់ធ្វើអ្វីហើយវាផ្ដល់អត្ថប្រយោជន៍អ្វីខ្លះសម្រាប់អ្នកទាំងអស់គ្នាបាទមុខងារ Reflex Text Azure Type នេះបើយើងប្រើជាភាសាខ្មែរគឺជាពាក្យទាំងឡាយណាដែលយើងបានចងក្រងជាមួយនឹង shortcut key បាទឧទាហរណ៍ថាយើងមានទៅលើពាក្យថាព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រយើងមិនចាំបាច់វាយទៅលើពាក្យនឹងភាសាទៀតទេគ្រាន់តែយើងវាយទៅលើ key ដែលយើងបានចងក្រងទុកនឹងអញ្ចឹងវាយមកគឺវានឹងបង្ហាញឲ្យហើយគឺវាផ្ដល់ភាពងាយស្រួលមែនទែនអញ្ចឹងអត្ថប្រយោជន៍វាគឺវាកាត់បន្ថយនៅពេលវេលាឧទាហរណ៍ថាពាក្យណាដដែលឬក៏ទិន្នន័យណាឬក៏ផ្នែកណាមួយក៏បានដែរឲ្យតែយើងបានចងក្រងភ្ជាប់ជាមួយនឹង key ដែលយើងចង់បញ្ជាឲ្យចេញទៅលើទម្រង់ទិន្នន័យហ្នឹងគឺគ្រាន់តែយើងវាយមកគឺវានឹងចេញឲ្យស្រេចតែម្ដងបាទអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងសូមទៅតាមដានទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវបើកទៅលើកម្មវិធី Microsoft Word មួយមកបាទអញ្ចឹងយើងចុច start ជាមួយនឹងអក្សរ S នៅលើ keyboard ហើយយើងចុចកន្លែងនេះយើងដាក់ Word មក sorry យើងដាក់ Word មកឬយើងចុចនៅផ្នែកខាងលើយើងបើកទៅលើកម្មវិធី Word បាទអញ្ចឹងឧទាហរណ៍ថាខ្ញុំសរសេរទៅលើពាក្យថាព្រះរាជាណាចក្រកម្ពុជាបាទជាតិសាសនាព្រះមហាក្សត្របាទពាក្យនេះគ្រាន់តែខ្ញុំតម្រឹមឲ្យហើយអញ្ចឹងយើងចង់លេង mode លេង style អីឲ្យហើយមកនៅពេលដែលយើងបានចងភ្ជាប់ជាមួយនឹងពាក្យបញ្ជាណាមួយអញ្ចឹងយើងគ្រាន់តែវាយពាក្យបញ្ជានោះទៅគឺវានឹងបង្ហាញទៅលើទម្រង់នឹងឲ្យតែម្ដងបាទអញ្ចឹងយើងវាយបានបែបនេះបន្តមកទៀតយើងត្រូវការ select ទៅលើទិន្នន័យហ្នឹងអូខេបែបនេះហើយអ្នកទាំងអស់គ្នាត្រូវចុចទៅកាន់ពាក្យថា file tab បាទនៅត្រង់ចំណុចនេះរួចអ្នកទាំងអស់គ្នា scroll មកផ្នែកខាងក្រោមមើលត្រង់កន្លែងចំណុច option បាទរួចយើងយកទៅលើពាក្យថា proofing នៅខាងលើបន្តមកទៀតគឺយើងយកទៅកាន់ពាក្យថា auto correct option បាទនៅក្នុងចំណុចនេះគឺយើងវាយទៅលើពាក្យបញ្ជាឲ្យចេញទៅកាន់ទិន្នន័យដែលយើងបាន select អំបញ្ញមិញបាទអញ្ចឹងខ្ញុំវាយទៅលើលេខ1គឺ67បន្តមកទៀតគឺយើងចុចទៅកាន់ពាក្យថា add នៅផ្នែកខាងក្រោមបាទរួចយើងចុចទៅលើពាក្យថា OK បាទរួចយើងចុចទៅលើពាក្យថា OK បាទនៅផ្នែកខាងក្រោមនេះយើង enter តម្លាក់ចុះក្រោមរួចអ្នកទាំងអស់គ្នាគ្រាន់តែវាយទៅកាន់លេខ67អញ្ចឹងវានឹងចេញឲ្យហើយបាទអូខេគឺវាផ្ដល់ភាពងាយស្រួលមែនទែនសម្រាប់អ្នកទាំងអស់គ្នាដែលចង់ប្រើប្រាស់ពាក្យដដែលច្រើនដងដោយយើងចុចទៅលើ command បញ្ជាមួយចំនួនបាទអញ្ចឹងឧទាហរណ៍មួយទៀតគឺខ្ញុំសរសេរទៅលើពាក្យថាសាលា Master IT បាទអញ្ចឹងខ្ញុំសរសេរសាលា Master IT បាទពេលដែលខ្ញុំសរសេរបែបនេះមកខ្ញុំគ្រាន់តែ select ដូចអំបញ្ញមិញហើយខ្ញុំចុចទៅលើពាក្យថា file យើងយកទៅលើពាក្យថា option រួចយើងយកទៅលើពាក្យ proofing យើងយកទៅលើពាក្យថា auto correct option ហើយយើងវាយទៅលើកន្លែងចំណុចនេះយើងដាក់ថាបបាទអញ្ចឹងយើងដាក់បមកយើងចុច add យើងចុច OK រួចយើងចុច OK អញ្ចឹងនៅផ្នែកខាងក្រោមយើងវាយបគឺវានឹងចេញឲ្យបាទអញ្ចឹងគឺបែបនេះណាបាទអញ្ចឹងវីដេអូនេះខ្ញុំមានត្រឹមតែប៉ុណ្្នឹងឯងសម្រាប់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាអំពីការប្រើប្រាស់ទៅលើមុខងារ Reflex Text Azure Type បាទអញ្ចឹងសូមអរគុណណាព័ត៌មានបន្ថែមនៃវគ្គសិក្សាផ្ទាល់និងវគ្គសិក្សាតាមអនឡាញសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទ069 966 356និងមួយខ្សែទៀត098 866 356ឬបងប្អូនអាចចុចទៅលើប៊ូតុង Send Message ដែលមាននៅខាងក្រោមសួរព័ត៌មាននិងចុះឈ្មោះចូលរៀនឥឡូវនេះ